នៅក្នុងខេត្តព្រះសីហនុនាឱកាសបុណ្យឆ្លងឆ្នាំសកលគឺភ្ញៀវខេត្តព្រះសីហនុទទួលបានភ្ញៀវទេសចររហូតដល់ជាង110,000នាក់ឯណោះក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យឆ្លងឆ្នាំសកល2016កន្លងទៅនេះខេត្តព្រះសីហនុទទួលបានភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅលេងកម្សាន្តប្រមាណជាង110,000នាក់ដែលជាចំនួនមួយគួរឲ្យកត់សម្គាល់លោកនូសផលប្រធានមន្ទីរទេសចរខេត្តព្រះសីហនុបានឲ្យដឹងថាគិតត្រឹមរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ខែធ្នូឆ្នាំ2015ខេត្តព្រះសីហនុទទួលបានភ្ញៀវទេសចរជាតិនិងអន្តរជាតិរហូតដល់ទៅចំនួន116,240នាក់ក្នុងនោះភ្ញៀវជាតិមានចំនួន98,701នាក់និងភ្ញៀវទេសចរអន្តរជាតិមានចំនួន17,539នាក់ដែលកន្លែងដែលភ្ញៀវទេសចរចូលចិត្តកំសាន្តគឺមានដូចជាឆ្នេរអូឈើទាលជាដើមហើយក្រៅតែពីមកកំសាន្តនៅតាមតំបន់ឆ្នេរក្នុងខេត្តព្រះសីហនុបច្ចុប្បន្នភ្ញៀវទេសចរក៏បានចាប់អារម្មណ៍ទៅលេងកំសាន្តនៅតាមបណ្ដាតំបន់កោះមួយចំនួនផងដែរដូចជាកោះរុងជាដើមដែលក្នុងពិធីបុណ្យឆ្លងឆ្នាំនេះគឺភ្ញៀវដែលទៅកំសាន្តនៅកោះរុងមានចំនួន4,208នាក់ក្នុងនោះមានភ្ញៀវជាតិចំនួន1,239នាក់និងភ្ញៀវអន្តរជាតិមានចំនួន2,969នាក់លោកបានបន្តថាមូលហេតុដែលខេត្តព្រះសីហនុទទួលបានភ្ញៀវទេសចរចូលមកកំសាន្តក្នុងខេត្តព្រះសីហនុជាច្រើនយ៉ាងដូច្នេះក៏ព្រោះតែខេត្តព្រះសីហនុមានឆ្នេរខ្សាច់សស្អាតពីធម្មជាតិមានបរិស្ថានអនាម័យល្អអាកាសធាតុបរិសុទ្ធនិងមានតំបន់ទេសចរធម្មជាតិជាច្រើនកន្លែងជាពិសេសគឺបញ្ហាសន្តិសុខសុវត្ថិភាពសាធារណៈចរាចរណ៍ក៏មានលក្ខណៈល្អប្រសើរដែរដែលកត្តាទាំងនេះបានបង្កឲ្យភ្ញៀវទេសចរមានភាពកក់ក្ដៅនិងទំនុកចិត្តក្នុងការចូលមកទស្សនានាឱកាសបុណ្យឆ្លងឆ្នាំសកលនៅក្នុងខេត្តព្រះសីហនុកាន់តែច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំ។